មើលកាហ្វេឆ្ងាញ់អញ្ចឹងជូនពរឲ្យឆាប់មានប្តីចាអរគុណចារអរគុណមានសង្សារនៅចានៅនៅអត់មានសង្សារទៀតអូម៉ែតែមិនបានបណ្តោយខ្លួនរយប្រានរហូតដល់ថ្ងៃនេះអត់មានសង្សារនេះរឿងសង្សារនេះមិនមែនរឿងលេងលេងទេណាអត់ទៅចិត្តហ៎មើលមុខកាមេរ៉ាបងពីរអ្នកនេះមុខមួយណាអាចត្រូវចិត្តអត់ទេអត់ចំអាចនិយាយមកជ្រោចបានទេបរោះក្នុងក្តីសម័យហ្នឹងយ៉ាងម៉េចត្រូវចិត្តរៀងរោសិតដុំមិនដែរអរជម្រាបសួរបងប្អូនបងប្អូនជនជាតិខ្មែរជាទីស្រឡាញ់ថ្ងៃនេះខ្ញុំនៅជើងភ្នំ1500នៅនឹងតំបន់ផ្លូវអន្ទង់អាំងតែម្ដងអឺខ្ញុំមកដល់ទីនេះចង់ណែនាំពុកម៉ែបងប្អូនឲ្យស្គាល់រសជាតិកាហ្វេដើមមួយដែលនៅនឹងជើងភ្នំនៅនឹងផ្លូវអង្កាច់អង្កន់កវិញកវៀនដូចអន្ទង់អាំងនឹងតែម្ដងបងប្អូនធ្វើដំណើរមកអំពីខេត្តពោធិ៍សាត់មកពីប្រម៉ោយមុនទៅដល់ផ្លូវអន្ទង់អាំងហ្នឹងគឺដល់កាហ្វេនឹងតែម្ដងងាកខាងស្ដាំដៃមកឃើញតង់ឃើញអីញ៉ៃញ៉ៃនឹងហើយគេដាក់ឈ្មោះថាកាហ្វេមន់កុកកាហ្វេមន់កុកមន់កុកកាហ្វេអញ្ចឹងបងប្អូនឥឡូវនេះដើម្បីចង់នឹងថារសជាតិយ៉ាងណាយើងនឹងចូលទៅកន្លែងគេលក់តែម្ដងចង់ឲ្យបងប្អូនភ្លក់រសជាតិកាហ្វេនេះយើងអាចថត selfie អីបានមកឆ្ងាញ់ទាំងអស់ដោយនៅទីនេះគាត់រៀបចំជាលក្ខណៈភ្នំតែម្ដងហើយបងប្អូនអាចទស្សនានៅខាងនោះមុននឹងយើងអាចចូលទៅហើយកន្លែងនេះក៏យើងអាចថត selfie អីបានមកស្អាតជាមួយសង្សារស្នេហាស្នេហឺតរបស់យើងជាពិសេសអ្នកអាមេរិកអ្នកអីហ្នឹងជើងភ្នំមើលទៅអស្ចារ្យតែម្ដងឥឡូវយើងជួបគាត់ដើម្បីយើងដឹងថាកាហ្វេនេះមានរសជាតិយ៉ាងម៉េចសុស្ដីបងចាសុស្ដីបងហៅថាម៉េចទៅណោះហៅអីក៏បានទេបងហៅអីក៏បានជម្រាបសួរមន់កកកាហ្វេគេហៅថាអីគេភាសាអង់គ្លេសថាម៉េចទៅ Roaster បងហេចង់និយាយថាមន់កកកាហ្វេសូមស្វាគមន៍គេថាម៉េចសុស្ដីបងមន់កកកាហ្វេសូមស្វាគមន៍ឯអង់គ្លេសណាអូវើលកាមមន់កកអូវើលកាមមន់កកចាប៉ុន្តែមិញនឹងបើកម៉េចនឹងទៅឃីវអត់មានឃីវទេបងអូឃីវហ៎ឃីវដឹងតែជាប់ហ៎ហើយអាចឈានជើងចូលទៅចិត្តតិចបានណាបានតែបងបានណាចាអូឈ្មោះអីដែរអឺសួស្ដីដល់បងប្អូននាងខ្ញុំឈ្មោះសៅសុវណ្ណមណីមួយគេឈ្មោះសៅសុវណ្ណមណីសៅសៅសុវណ្ណមណីហើយកើតអីបានថ្មីជីពឹសអត់ដឹងដែរបងអត់ដឹងដែរចាអូបុរាណលោកថាថ្មីជីពឹសនឹងស្អាតម៉ៅស្រស់អ្នកខែពោស័តឬក៏អ្នកខែណាមកបើកាហ្វេឡើងប៉ណ្ណាប៉ណ្ណៃអ្នកខែពោស័តមកអ្នកខេត្តពោធិ៍សាត់នឹងនៅត្រង់ណាត្រង់ណីអាចប្រាប់មកជ្រោយបានណាអឺនាងខ្ញុំផ្ទាល់ហ្នឹងបងចាអឺនាងខ្ញុំអឺនៅខេត្តពោធិ៍សាត់ប៉ុន្តែគាត់ថាខ្ញុំអ្នកខាងស្រុកកាឡូសែនជ័យហ្នឹងកាឡូសែនជ័យនេះអាចមិនដឹងមកកុំឲ្យបាំងជាមួយនេះណោះហើយស្វាមីអត់ប្រកាន់ទេណាគួរចិត្តទេណាចូលចិត្តទេណាអត់អីបងអត់តមានស្វាមីអត់តមានទេអូយបុដោខ្ញុំអ្នកប្រៃក្លូតចាយេអ្នកកាឡូសែនជ័យចិត្តគ្នាទេតាមូលហេតុអីបានប្អូននៅឃើញមកបើកកាហ្វេមន់កោកនៅជើងភ្នំ1500នេះកត្តាអ្វីខ្លះហើយអឺចំណាយដើមទុនច្រើនទេមើលទៅដូចកាហ្វេកប៉ុកមែនប៉ុន្តែអស់ច្រើនមូលហេតុអីដែរបានជំរុញទឹកចិត្តឲ្យមកបើកទាំងដែលនៅក្រមុំមែនទេអឺនិយាយទៅវិស័យកាហ្វេទៅតអ្នកឆ្លាញ់អ្នកចូលចិត្តអ
មិនអាចបើកកាហ្វេបានហើយតើតអ្នកហ្នឹងលក្ខណៈថាចូលចិត្តទេសភាពចូលចិត្តវាថាកន្លែងដែលមានទេសភាពស្អាតស្អាតហើយណាមួយស្រុកវាលវែងជាខេត្តមួយនៅក្នុងខេត្តពោធិ៍សាត់ដែលជាតំបន់ដែលស្អាតដែលមានទេសភាពស្អាតហើយជាតំបន់ដែលវាថាសក្តានុពលទេសចរជាពិសេសតំបន់ភ្នំ1500ណាចាមកបើកហ្នឹងមកបើកមុនគេធ្វើផ្លូវតុងអាងហ្នឹងឬក៏ក្រោយបើកក្រោយបងប្រហែលឆ្នាំហើយបងបើកចុងឆ្នាំ2023បងខែ11បើកខ្លួនឯងផ្ទាល់ថាវិការខ្លួនឯងផ្ទាល់ឬក៏ចូលហ៊ុនចូលហាងអីជាមួយនរណាដែរអត់ទេបងអានេះផ្លាច់មុខបងផ្លាច់មុខតែឯងហ្មងចាងប់ហើយពុទ្ធួយពុទ្ធួយនរណាបានធ្វើប្រពន្ធមិនដឹងសំណាំងមិនមិនទៅលោកឲ្យលោកហេតុហេតុអីបានគូឆ្លាតម្លឹងម្លឹងអត់ដឹងដែរខ្ញុំចង់សាករសជាតិកាហ្វេព្រីមួយកែវបានហ្នឹងបានហ៎បានចាឥឡូវចេះចង់ឲ្យឆុងកាហ្វេបន្តិចសិនហើយខ្ញុំភ្លក់ហើយចាំយើងនិយាយគ្នាតទៀតបានទេអូខេកាមេរ៉ាចាប់គាត់ឆុងកាហ្វេឲ្យបានណាអូខេឥឡូវបងប្អូនចាំភ្លក់ព្រោះខ្ញុំអ្នកញ៉ាំកាហ្វេដែរញ៉ាំកាហ្វេជាអាជីពជារៀងរាល់ថ្ងៃមានន័យថាបើមិនបានផឹកកាហ្វេវាតលតែថ្ងៃហ្នឹងអត់លុយឃើញទេហើយថ្ងៃនេះមានលុយក៏អត់បានផឹកដែរដោយសារគេហ្វ្រីយើងសាក់លបងមកឥឡូវបងស្រីសាក់ឆុងមើលហើយយើងសាក់ញ៉ាំមើលប៉ណ្ណៃចង់ចេះចាំហើយសិនណាចាំភ្លក់ហើយចាំប្រាប់បងប្អូនថាមកហើយត្រូវចូលញ៉ាំយ៉ាងម៉េចយ៉ាងម៉េចតែសារខ្ញុំចាប់អារម្មណ៍យូរហើយខ្ញុំមកទីនេះមកតំបន់នេះតាំងពីសម័យគេធ្លាក់យន្តហោះចា៎ប៉ណ្ណៃខ្ញុំមិនដែរបានចូលតែម្ដងក៏អត់ដែរទៅហួសមកហួសទៅហួសមកហួសមិនដឹងថាម្ចាស់កាហ្វេនៅក្រមុំហើយមានសមត្ថភាពម្លងម្លងចូលយូរហើយណាបងប្អូនណាឡើងអញ្ចឹងតោះចា៎បងពិសាគេដែរបងចង់ឲ្យខ្ញុំញ៉ាំអីដែលឆ្ងាញ់បងត្រាច់ចិត្តហោះឡាតេបងតាមចិត្តនេះហែម្នាក់ទៀតចា៎អូនារីតាំងពីនេះពុតអូបងញ៉ាំស្ករអត់បងស្ករ60បាទចា៎ខាងនេះអូយសារស្រីស្រស់សៅភីម៉ៅស្រស់តែម្ដងហើយខាងនេះខាងនេះណែចាប់ខាងនេះតិចមើលខាងនេះឲ្យភីហ៊ុនប្រហែល200សុំដោះម៉ាតិចបានណាមិនបានសើចខ្ញុំមកក្រក់ខ្លាំងណាទៅភ្លៀងណាទៅភ្លៀងហ៎ហើយជើងចូលអត់ទេខ្ញុំយកទឹកសាប់ឲ្យបងយកឲ្យទឹកសាប់ឲ្យបងឯងមិនជិះរត់ពីណាវិញមក2លើភ្នប់ចុះមកក្រអត់សុបាយភ្លៀងអត់មានសុបាយព្រះមិនតែអោកអោកមកឯងអូយលងៀនណាស់លោកឲ្យលោកអូនហើយស្រីអូននេះស្រីបាត់អូនហើយស្រីអូនមកបាត់មើលមែនទេតើអ្នកហើយរាល់ថ្ងៃនេះលក់កាហ្វេហើយត្រឡប់ទៅគេនៅតឡូវិញឬក៏មិនអត់ទេបងគេញ៉ាំក្រុមគេនៅណានេះតែក្រុមនេះហ៎អូមិននៅនឹងហើយចាពុតអូចឹងមានន័យថាបដូរទីលំនៅពីតឡូសែនជ័យមកហើយអត់ទេបងអានេះចាបងចាចាបងចាអូអញ្ចឹងនេះចាប់គាត់ឲ្យដល់អូហូពុទ្ធហើយចាំឲ្យចិត្តហ្មងអានេះឲ្យចិត្តហ្មងអានេះគេឆុងកាហ្វេមិនអីមិនបានឆ្ងាញ់ម្លងថាទៅវិញហ៎
ុតហូតើបានមើលមុខស្អីស្អាតផងទៅវិញបាត់ហើយណែមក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 ណែតែមិនថតតែមកកន្លែងអញ្ចឹងអូហ្នឹងហើយចូលទៅចូលចិត្តទៅកុំមានកុំអាចទៅប៉ះគាត់តាអូនេះកាហ្វេនេះញ៉ាំសម្រាប់អ្នកដែលអត់មានស្នេហាអត់មានស្នេហាគេញ៉ាំកាហ្វេនឹងហើយយ៉ាបងទៅរៀនពីប្រទេសណាដែរបងរៀនពីបងស្រីបងស្រីចាអូគាត់បងរៀនមិនរៀនពីឋានណាឋានណីទេហ៎អត់ទេបងហើយឡាននេះអត់បើកត្រឡប់ទៅវិញទេទុកហ្នឹងបងទុកហ្នឹងហ៎ណាចាហើយមានអសរជប៉ុនយ៉ាងងាយយ៉ាងងាងហ្នឹងអត់មិនខាងស្អីអានោះអឺឆ្លាញ់ឆ្លាញ់បែបចឹងមកចាឆ្លាញ់បែបជប៉ុនណាចាអូតែគុំឆ្លាញ់ប្រុសជប៉ុនណាឆ្លាញ់ប្រុសខ្មែរបានហើយណែបងប្អូនចាំភ្លក់ស្នាដៃរបស់គាត់និយាយលេងខ្លះអីខ្លះកុំប្រកាន់អត់ណាចាក្រោយនៅចុងផ្ញើទៅបងប្អូនខ្ញុំជឿថាបងប្អូននៅក្រៅប្រទេសនៅពេលដែលអញ្ជើញមកលេងភ្នំ1500ទូទាំងប្រទេសនេះអីគេគេហៅមន់កោកកាហ្វេចាបងហេតុអីបានចលាញ់ពាក្យថាមន់កោកអឺឈ្មោះមន់កោកហ្នឹងជាឈ្មោះខ្មែរបងស្រួលហៅហើយអឺប្រជាជនខ្មែរហ្នឹងស្គាល់ចុះមន់មេមិនមែនមន់ខ្មែរទេមន់មេក៏មន់ខ្មែរបងគាត់ថាមន់កោកហ្នឹងវាឈ្មោះខ្មែរហើយប្រជាជនខ្មែរហ្នឹងស្រួលហៅស្រួលចំណាំអញ្ចឹងណាបងអញ្ចឹងណាចាអញ្ចឹងកាហ្វេនេះកាហ្វេមន់កោកចាមានន័យថាកាហ្វេបោះមន់ណ៎ណ៎មានកាហ្វេមន់ទេចាអត់ទេបងតែកាហ្វេសម្រាប់មនុស្សចាគឺថាបាយមន់អ្នកចូលចិត្តបាយមន់វាច្រើនណាហូបត្រូវមែនណាប្លែកបងប្អូនណាដែរលឺគេដាក់កាហ្វេមន់កោកទេចាហើយផ្លុកចេះជប៉ុនណាអត់ទេបងអត់ចេះទេចាប៉ុន្តែគុណនេះជីវៈរីកតោងោសេវៈណានិសកៈមសកៈពិសកៈអូអត់ចេះទេចេះតិចតិចចេះចេះមិនចន្តិចចេះតែព្រោះស្ដីអីចឹងហ្មងគាត់ថាមិនបានត្រូវជ្រះអីចឹងណាហ្មងអត់បានជ្រះជ្រះទេចាអូខេឥឡូវកាហ្វេនេះឲ្យខ្ញុំភ្លក់ណាចាភ្លក់ហីគេហូបអីមិនឡើយនេះមកបើកតមាត់វិញបើកមាត់វាមកហើយយើងក្តៅខ្លាំងហ៎អ៊ុនអ៊ុនមកអ៊ុនអ៊ុនណាចាឥឡូវទៅណាសាណាចាហឹតក្លិនកាហ្វេដូចបាននៅចិត្តអឺខានសួរមើលហ្នឹងផ្លៀងផ្លៀងរាល់ថ្ងៃណោះណាភាសាភ្លក់កាហ្វេមួយម៉ាត់ហ្នឹងបងប្អូនខ្ញុំមិនទាន់ដឹងថារសជាតិយ៉ាងម៉េចទេអានេះគេហៅអីគេ hot latte ចាមិនមែន hot cappuccino ទេ hot latte បង hot latte ចាអានេះឆ្ងាញ់ជាងគេនៅកន្លែងបងប្អូនអឺមាន signature ផ្សេងៗទៀតបងហ្មង signature ភេសជ្ជៈប្រចាំហាងបងអូស្អីគេខ្លះទៅមានបបកហ្នឹង latte ខ្មុំបបក latte ខ្មុំចាបាយបាយពីជាអញទៀតណាចាំសាកមើលទាំងអស់គ្នានេះកាហ្វេ60អូស្គាល់ 60% ចាហើយយើងកាន់ភ្លាមៗហ៎ចាបងចាសាកម្ដងទៀតអេរសជាតិដំណងនៅគេទៅរៀនពីខាងណាមករៀនពីបងបងរៀនពីបងបងចាបងសាកបងណៃណាគាត់នោះនឹងដែរតើបងចាគាត់អ្នករៀនចាមើលកាហ្វេឆ្ងាញ់ចឹងជូនពរឲ្យឆាប់មានប្តីចាអរគុណចាអរគុណមានសង្សារនៅចានៅនៅតើមានសង្សារទៀតអូមកតែមិនបានបន្តោយខ្លួនរយប្រានរហូតដល់ថ្ងៃនេះអត់មានសង្សារអឺ
នេះរឿងសងសាហ្នឹងមិនមែនរឿងលេងលេងទេណាអត់ត្រូវចិត្តហ៎មើលមុខកាមេរ៉ាបងពីរនាក់នេះមុខមួយណាអាចត្រូវចិត្តអត់ទេអត់ចំអាចនិយាយមកជ្រោចបានទេបរោះក្នុងក្តីសម័យហ្នឹងយ៉ាងម៉េចត្រូវចិត្តរៀងរោសិតដុំមិនដែរអឺបរទេសឬក៏ខ្មែរខ្មែរបងខ្មែរជាប្រភេទបរោះលក្ខណៈបែបណាសាមញ្ញសាមញ្ញសាមញ្ញហ่ารូបរាងធម្មតាមិនស្អាតទេរូបរាងធម្មតាមិនស្អាតទេស្អាតទេតែក៏មិនអាក្រក់ពេកមិនអាក្រក់ពេកអ្វីដែរតែបើប៉ុណ្ណេះចាត់ទៅអាក្រក់កាមេរ៉ាក្រៅណាអឺបងប្អូនណែងឲ្យអរគុណច្រើនហើយជូនពរឲ្យលោកដាច់ចាអរគុណបងអរគុណហើយចានិយាយលេងខ្លះកុំឲ្យខឹងបងប្អូនដែលធ្វើដំណើរចុះអំពីអឺភ្នំម៉ៅយើងឃើញនៅខាងឆ្វេងដៃណាចាពោះដៃស្អីគេប៉ុកអីគេកន្លែងស្អីគេណែទៅហ៊ានគេដាក់ណានិយាយទៅម៉ៅអូនឯងមុនគេណាកាហ្វេគឺមុនគេតែម្ដងហើយមានអាដៃដាក់ស្អីគេចង្អេងយ៉ាងងាញ៉ៃញ៉ៃហ្នឹងអាហ្នឹងនឹកឃើញខ្លួនឯងឬមិនអត់នឹកឃើញខ្លួនឯងនឹកឃើញខ្លួនឯងចង់ដាក់ចឹងមកចាហើយមានការមើលសុំដើរកាត់ឃ្លៀងនេះតិចបានទេមកចាំអត់អីហ្អីអត់អីប៉ះទៀតនេះបងប្អូនអាចទស្សនាមើលអានេះបែបលក្ខណៈអីគេបោះតង់អឺអាណាកាហ្វេគូស្នេហ៍សម្រាប់គូស្នេហ៍មួយញ៉ាំមួយណាអាមួយហ្នឹងមួយណាក៏បានដែរបងអង្គុយបានដែរចាអញ្ចឹងអានេះគេដឹកគួរអញ្ចឹងទៅណាហើយគួយផឹកកាហ្វេទៅមកទៅទៅនោះតិចបានបានអូខេមកនេះយើងបដើទេពធីតាអានេះឯងយើងសិតតែធ្វើខ្លួនឯងអញ្ចឹងមកណាចាបងដីនេះជាដីរបស់ប្អូនឬក៏មិនដីដីបងស្រីដីបងស្រីចាអូហើយអានេះមានផ្កាទៅទៅនោះតិចបានណាបានសុំអញ្ជើញលោកស្រីអូច្រឡំលោកស្រីសុំអញ្ជើញកញ្ញាស្រស់ស្អាតណាស់នោះទៅទៅគេនោះតិចឲ្យបានជាប់ផ្កាដល់ស្រស់ស្អាតជាមួយនឹងម៉ូតូដល់ស្អាតហេនេះហើយខាងនោះទៀតមកមកជុំមកមកមកតាមនេះនេះឃើញបងប្អូនមិនងាយអូសទាញឲ្យដើរអញ្ចឹងបានទេម្ចាស់ហាងកាហ្វេមរណៈនេះនោះឃើញហ៎តាមមិនបានចាំបាច់ដាក់ផ្កាស្អាតបងអូស្អាតបងហ៎វាស្អាតខាងនោះទៀតខាងនោះយើងខ្ចីដាំបាយបានហ៎តោះតោះតោះយើងខ្ចីដាំបាយខ្ចីអីបានហ៎អាហ្នឹងអត់បានទេបងអត់បានទេអាហ្នឹងសម្រាប់ decor នេះអូមានតឡោកមានអីទៀតគិតទៅកំណត់នេះកំណត់មហាសិទ្ធិហ្មងបងប្អូនមកហើយនេះចំណាយដើមទុនប្រហែលប្រមាណទៅបងតម្រូវមកកើតចេញជារូបរាងមួយនេះគូសំដែរបងអាចខ្ទង់ម៉ឺនទេអាចបងក្រៅម៉ឺនឬលើម៉ឺនអឺអាចលើម៉ឺនតិចតួចលើម៉ឺនតិចតួចម៉ឺនខ្មែរឬម៉ឺនបាតម៉ឺនដុល្លារអូម៉ឺនដុល្លារអូពុតព្រោះហើយហើយកន្លែងនេះជួលអត់ជួលទេដីបងណាចាដីបងអញ្ចឹងតម្រាំតែមានស្វាមីខ្លាយជាអ្នកមានហ្មងប៉ុន្តែមិនចេះតើបានទេណាបងប្អូនតោះចូលអញ្ជើញចូលឲ្យដែងព្រះបរមរាជវាំងវិញអរគុណដែលសារតែភ្លៀងណាហើយមានឆ្នាំងមានអានេះគេហៅកមែលហ៎ចាចានស្រាក់ទេអានេះអានឹងស្រាប់ដើរព្រៃដែរអីបងដើរព្រៃណាចាហើយអានេះមួយថ្ងៃជាទូទៅដាច់បានប្រហែលកែបងអឺប
ពិបាកសន្តានដែរបងមកប៊ូហ្វេណាយើងអាចចូលឡើងនឹងសិនក៏បានដែរណាប្រហែលជាអាច100កែវដល់ថ្ងៃបងបងថ្ងៃធម្មតាអត់ដល់ទេប៉ុន្តែបើសៅរ៍អាទិត្យអាចតែមកយ៉ាងនេះរៀងស្ងាត់ដល់សៅរ៍អាទិត្យដល់100កែវចាអាយ៉ាឲ្យមួយកែវចំណេញព្រោះមិនធម្មតាណាយើងបាច់និយាយរឿងចំណេញទេកាហ្វេបន្ថែមបេះដូងមានរសជាតិឆ្ងាញ់បងប្អូនគិតមើលទៅរសអីគេគេហៅថាខ្មៅស្រអែមខ្មៅមានជាតិស្រអែមតឡូនៅភូមិតឡូនឹងមកចាចាអូចាអឺហើយអានេះគឺស្ដាយគេអញ្ចឹងហ្មងចាមាន់កូកាហ្វេតិចទៀតបងមានលុយក្នុងក្តីសម័យបងមិនអាចមកបើកាហ្វេមាន់មិនក៏មន់មេមួយមកមែនទេដាក់នៅកន្លែងនេះទៅបាទអញ្ចឹងម្ដងទៀតអឺខ្ញុំញ៉ាំទៅរសជាតិឆ្ងាញ់មែនខ្ញុំមិននិយាយលេងទេបើបងនិយាយត្រង់ណាចាប់ពីខេត្តពោធិ៍សាត់មករសជាតិនេះហាក់ថាត្រូវចិត្តត្រូវចិត្តបានច្រើនតែថាចាប់ពីនោះមកបងសាកកាហ្វេអស់ហើយហើយមួយកែវនេះបើលក់តម្លៃប៉ុណ្ណា6000រៀល6000ចាចាតែកាហ្វេតែកកអឺ8000មក8000ទេចាចុះកាហ្វេកិនអឺកាហ្វេក្លុកមែនមកកាហ្វេក្លុកខ្ញុំអត់មានទេបងក្លុកខ្ញុំមានតែអាយហើយហត់អូអាយប្រហែលអាយ3000ហត់6000តែប៉ុណ្ណឹងទេតែពីរមុខហ្នឹងទេចាអូធូរថ្លៃធូរថ្លៃជាងខាងនោះខាងនោះគេត្រូវការដល់12000ណាមានន័យថា3ដុល្លារប៉ុណ្ណឹងនេះមាន Wi-Fi អត់អត់មានទេបងហេតុអីមូលហេតុអីអឺ Wi-Fi មកដល់នេះវាថ្លៃដែរបងវារៀងថ្លៃចាវាអស់អត់តម្លៃច្រើនហើយគេអត់អូខ្សែមកយើងអត់អូទៀតចាអញ្ចឹងយើងអត់មាន Wi-Fi ទេចាអូខេហើយកាហ្វេមានតែ2មុខទេហតហតនឹងអាយចាអាអាយត្រជាក់អាហតក្តៅក្តៅចាហើយអត់ទេបងប្អូនសំរុំញ៉ាំបើយើងចុះមានកាហ្វេគូស្នេហ៍នេះកាហ្វេគូស្នេហ៍ហ៎នឹងមានតែបងតែមិនវិញញ៉ាំពីរតែគូស្នេហ៍បងបងអូចាអាណាដែលផឹកទៅលេបចូលទៅក្នុងពោះទៅវាឆាប់មានសង្សារទៅមិនខ្ញុំអត់ដឹងដែរបងខ្ញុំអត់ទាន់មានហ៎អូអ្នកលួអត់ទាន់មានហ៎ដល់អ្នកលួអត់ទាន់មានចោលប្រហើយអញ្ចឹងហូបទៅយើងស្វែងរកខ្លួនឯងណាចាអូខេនៅនេះគេហៅជើងភ្នំ1500បងប្អូនត្រូវទេចាអញ្ចឹងម្ដងទៀតបងប្អូនអាចធ្វើដំណើរពីខេត្តពោធិ៍សាត់មកគឺមកឲ្យអស់ហ្មងមែនទេចាបានមកដល់មាន់កូកាហ្វេហ្នឹងបើអត់ទេកុំខ្ចីផឹកកុំខ្ចីឃ្លានដាច់ខ្យល់តក់តក់ឲ្យកុំកុំមានន័យថាឃ្លានណាបន្តិចណាមកចាំផឹកកាហ្វេមាន់កូកមាន់កូកមាន់កូកាហ្វេមែនទេមកដល់ហ្នឹងគឺនៅខាងស្ដាប់ដៃយើងឃើញឡានមួយយើងឃើញអញ្ញាអញ្ញាយ៉ាងទៅឃើញម៉ូតូមួយគ្រឿងទៅម៉ូតូនេះដាក់តាំងឯហ្នឹងឯណាចាអូខេហើយយើងចូលញ៉ាំទៅបងអូនស្រីនិងឆុងកាហ្វេជូនបងប្អូនដ៏មានរសជាតិឈ្ងុយឆ្ងាញ់អានេះដែលសារឆ្ងាញ់ខ្ញុំបានប្រាប់ថាឆ្ងាញ់មែនណាបើអត់ឆ្ងាញ់ទេគឺអត់និយាយថាឆ្ងាញ់ទេហើយខ្ញុំធ្វើវីដេអូនេះក៏អត់មានចង់បានអីពីបងប្អូនទេបានតិចក៏ចង់បានដែរចង់បានតែកាហ្វេព្រីតែប៉ុណ្្នឹងទេដែលសារខ្ញុំទីមួយខ្ញុំអ្នកផលិតវីដេអូមែនទេចា៎ហើយដល់ពេលយើងធ្វើវីដេអូជូនហើយអត់ព្រីកាហ្វេដូចវាអត់សមហ៎តែជូនពរឲ្យបងប្អូនលក់ដាច់ហើយសង្ឃឹមថាបងប្អូនទាំងក្នុងនិងក្រៅប្រទេសដែលជើញមកទស្សនាភ្នំ1500គូកន្លែងនេះតំបន់ទេសចរល្អណាស់បងប្អូន
ហើយខ្ញុំនឹងតម្លាក់រូបភាពពីលើអាកាសមកទៀតណាចា៎ឲ្យបងប្អូនមើលថាវាអស្ចារ្យប៉ុណ្ណាតំបន់នេះតែបងប្អូនអាចលក់នេះរហូតឬក៏រុះរើទៅថ្ងៃណាទៀតទៅណាទៀតអរុះរើឯងបងលក់នឹងរហូតលក់រហូតចា៎ព្រោះមានភ្ញៀវស្គាល់ច្រើនហើយ Facebook ស្អាតនេះទៅទីណាចា៎ភ្ញៀវដែលគាត់មកគឺពីច្រើនគឺគាត់ចង់បានទេសភាពស្អាតហើយថតរូបស្អាតចឹងថតរូបស្អាតស្អាតចា៎តែយើងអត់មានបន្ទប់ឲ្យជួលគេងទេអត់មានទេបងអ្នកណាចង់គេងអាចគេងក្រៅនេះបានណាយើងទទួលតែកាហ្វេទេចុះអូនសុខភាពតិចជប់ឡើងទុកអញ្ចឹងអត់អីបងអត់អីទេចា៎ព្រោះនៅនេះមានតែអ្នកភូមិចឹងណាបងអត់មានអ្នកចំណូលថ្មីទេអត់មានទេចា៎ឥឡូវប៉ុណ្ណឹងសិនចុះបងប្អូនចាប់ប៉ុណ្ណឹងហើយនីតិយើងក៏វែងដែរបានកាហ្វេមកកៅរៀងដូចបែកបែកបាទតែប៉ែតិចតែអរគុណណាបន្តិចទៀតមើលមកទៅទៀតណាជាចុងមកចប់ខ្ញុំសូមឲ្យបងប្អូនមានអីនិយាយទៅកាន់អតីតជនទាំងចាស់ទាំងថ្មីហើយជូនពរពួកគាត់យ៉ាងម៉េចដែរជាពិសេសនៅរដូវភ្ជុំបិណ្ឌខាងមុខចា៎អរសួស្តីអ្នកគ្នានាងខ្ញុំឈ្មោះសៅសមានមនីធ្វើការនៅមុនកកាហ្វេនាងខ្ញុំសូមអរគុណដល់អតិថិជនមួយមួយទាំងថ្មីទាំងចាស់ដែលគាត់បានអញ្ជើញមកដល់មុនកកាហ្វេអរគុណសម្រាប់ការជួយគាំទ្រមិនថាគាត់នៅទីចិត្តទីឆ្ងាយគាត់តែងតែមកគាំទ្រមុនកកាហ្វេនៅលើមេឃក៏ផឹកបានដែរអតិថិជននៅស្រុកវាលវែងខេត្តពោធិ៍សាត់បងអូខេចា៎អរគុណបងប្អូនទាំងអស់គ្នាហើយជួយពួរបងប្អូនទាំងអស់គ្នាក្នុងរដូវកាលភ្ជុំបិណ្ឌនេះជួបតែរឿងល្អល្អសំណាងល្អមានសុខមង្គលហើយធ្វើដំណើរទីជិតទីឆ្ងាយមានតែសុវត្ថិភាពសូមអរគុណអត់មានជួយពួរខាងនេះជួយពួរបងឲ្យជួបតែរឿងល្អល្អសំណាងល្អធ្វើដំណើរទៅវិញជួបតែសេចក្តីសុខសាធុសាធុកូនតោទេវាទេវសង្ឃគេយកបបិទ្ធអពពុទេវតាដែលថែរក្សាបានណាបានណាអរគុណបងប្អូនទាំងអស់គ្នាបាយបាយ